ត់ល្អដៃហើយយើងមកយើងស្នេហាយើងចូលទៅញាយញាយមកគាត់អត់ការទៅព្រោះគាត់ស្វាយដៃខ្លួនបាទតែចូលមកទៅសឡប់យើងអាចបាត់ខ្លួនដៃវាទៀតចឹងប្រឡងមកយើងទទួលបានត្រឹមតែមេដៃសម្រាប់ពេលជាដានក្នុងស៊ីហ្គេមហើយមកត្រឡប់មកកាន់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រយើងទទួលបានរហូតដល់មេដៃមាសតាមមានអត្ថន័យយ៉ាងណាសម្រាប់យើងជាអ្នកលេងគុនខ្មែរបាទសម្រាប់ខ្ញុំគឺសប្បាយចិត្តរកអ្វីធ្វើបានដល់បងហើយបានមេដៃជូនជាតិហើយជូនជាជនខ្មែរយើងទាំងអស់គ្នាតាមមានកត្តាអ្វីខ្លះជំរុញឲ្យបងខំប្រឹងរហូតដល់ទទួលបានមេដៃជូនជាតិបាទសម្រាប់ខ្ញុំទី1គឺក្រុមគ្រួសារហើយនិងទេជាតិហើយចង់ឈរលើឆាកអន្តរជាតិដើម្បីលើកមេដៃឲ្យជាតិបានកតាងពេលដែលអូនទទួលបានមេដៃមាសតើអូននឹកឃើញដល់នរណាជាងគេដល់បុគ្គលដែលសំខាន់ក្នុងជីវិតរបស់អូនម្ដាយបងកូនបាទនោះហើយបន្ទាប់ពីទទួលបានជ័យជំនះនៅពេលនេះតើនឹងមានផែនការយ៉ាងណាទៀតបន្ទាប់ពីយើងដឹងហើយថាគុនខ្មែរត្រូវបានដាក់ចូលក្នុងខមនុញស៊ីហ្គេមនៅឱកាសក្រោយគុនខ្មែរនឹងមានបន្តផ្ទាប់នៅស៊ីហ្គេមសម្រាប់ខ្ញុំគឺខិតខំប្រឹងប្រែងមកមកហាត់ឲ្យខ្លាំងហើយព្យាយាមដើម្បីជាប់ជំរឿជាតិហើយនឹងវាយយកមេដាយជូនជាតិ